អញ្ញាសូមគោរពជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីនាងកញ្ញាប្រិយមិត្តលោកយាយលោកតាប្រធារារបស់ព្រះអង្គនិងប្រជាជនកម្ពុជាទូទាំងព្រះមហានគរនៃប្រជាក្រុងកម្ពុជាពីខ្ញុំបាទភូមិមនីរយដល់សាវឌីនៅទីនេះនៅក្នុងកម្មវិធីកំណត់ខែក្នុង Hello ទៅកាន់អ្នកទាំងអស់គ្នាالسلام عليكم ورحمة الله وبركاته ទៅកាន់បងប្អូនខ្មែរអ៊ីស្លាមوعليكم السلام ទៅកាន់បងប្អូនអ៊ីស្លាមដែលបានអ៊ីស្លាមមកកាន់ page កំណត់ខែក្នុងអរគុណច្រើនបងប្អូនទាំងនេះដែលបានតាមដាន OK អញ្ចឹងខ្ញុំបញ្ជាក់តិចអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងរឿងរបស់អ្នកស្រីហ្វាទីម៉ាបាទអ្នកស្រីទីម៉ាជាមួយនឹងលោកអាចារ្យយ៉ាហើយជាមួយនឹងលោកអ៊ំហ្វាតូអេលតួអង្គសំខាន់នៅក្នុងសាច់រឿងរបស់ពួកគាត់ទាំង3នាក់បញ្ជាក់ថាសាច់រឿងរបស់គាត់មាននៅសល់សាច់រឿងរបស់គាត់រហូតដល់7រឿងស្ដាប់ណារឿងរបស់គាត់មានរហូតដល់7រឿងដែលនៅសល់តែក្នុង7រឿងហ្នឹងគឺ admin សុំដក4រឿង3រឿងចិត្តកណាលោកកូនខ្ញុំបានដក3រឿងចិត្តមូលហេតុដែលខ្ញុំដកអ្នកនរនេះដោយសារថា3រឿងហ្នឹងគឺពាក់ព័ន្ធជាមួយនឹងបងប្អូនអ៊ីស្លាមខ្លាំងមែនទែនពាក់ព័ន្ធខ្លាំងមែនទែនអញ្ចឹងខ្ញុំខ្លាចនិយាយទៅប៉ះពាល់បងប្អូនអ៊ីស្លាមខ្លាំងអ្នកនរនេះដឹងហើយតែអ្នកស្រីទីម៉ាស់គឺជាអ៊ីស្លាមលោកអាចារ្យយ៉ាគាត់ក៏ចូលសាសអ៊ីស្លាមដែរហើយលោកអ៊ុំហ្វាតូអេលក៏គាត់ជាអ្នកអ៊ីស្លាមដែរអញ្ចឹងរឿង3រឿងទៀតដែលខ្ញុំស្ដាប់រួចហើយខ្ញុំមានអារម្មណ៍មួយថាខ្លាចប៉ះពាល់ទៅកាន់បងប្អូនអ៊ីស្លាមតែនៅក្នុងគំនិតមួយដែលខ្ញុំគិតថាថាផុសគំនិតមួយចែកជូនដល់អ្នកបើសិនជាបងប្អូនអ៊ីស្លាមគាត់បើកចិត្តឲ្យនិយាយ OK ខ្ញុំនឹងនិយាយ OK អញ្ចឹងយប់នេះយប់នេះគឺនិយាយអំពីរឿងក្មួយរបស់អាចារ្យយ៉ាតែរឿងមួយហ្នឹងបានកើតឡើងនៅអំឡុងពេលអាចារ្យយ៉ាមិនទាន់ចូលអ៊ីស្លាមអញ្ចឹងបានន័យថាអាចារ្យយ៉ាគាត់នៅជាគ្រូអាគមខ្មែរនៅឡើយរឿងពាក់ព័ន្ធជាមួយនឹងក្មួយរបស់គាត់តែរឿងហ្នឹងអត់បានចាំឆ្នាំទេដោយកូនប្រុសរបស់លោកអាចារ្យយ៉ាដែលគាត់បាននិយាយរឿងរ៉ាវនឹងប្រាប់ថាឪពុករបស់គាត់បានប្រាប់កាលជំនាន់គាត់មិនទាន់បានម្ដាយគាត់ OK ហ្នឹងហើយអញ្ចឹងរឿងដែលបានកើតឡើងទៅលើត្រូវជាចដូនមួយគាត់ចដូនមួយរបស់បងប្រុសម្នាក់ណាហ្នឹងហើយដែលគាត់ឈ្មោះថាមូសេនរ៉ូសឺចារ៉ូសឺដែលគាត់ត្រូវជាកូនរបស់អាចារ្យយ៉ាជាមួយនឹងស្រីទីម៉ាស់សកម្មតបងប្អូននេះពេញចិត្តនៅក្នុងសាច់រឿងមួយនេះខ្ញុំអត់រំពឹងថាស្រាប់សាច់រឿងទីទី episode ទី8អត់ដឹងថាសាច់រឿងមួយនេះអេមសម្រាប់អ្នកទាំងអស់គ្នាឬក៏អត់ទេណាតែសកម្មតបងប្អូនទាំងនេះ OK អាចនឹងទទួលយកបានអញ្ចឹងមុននឹងធ្វើការនិទានសូមឲ្យ admin សូមឲ្យគ្រប់គ្នាជួយ like ជួយ share ម្នាក់មួយខ្ញុំសូមតការ like share ម្នាក់មួយសិននេះតាសូម like share ម្នាក់មួយ OK ទាំងអស់គ្នាយកមិនស្លាប់ស្លាប់ដោយគេលក់ឡើងគេលក់ OK តើឥឡូវសូមការ like share ម្នាក់មួយអ្នកដែលបាន post ទៅប្រាប់អ្នកទាំងអស់គ្នាអធិស្ឋានអត់បាន post ទៅប្រាប់សួស្តីបងប្រុសជាទីគោរពសួស្តីហូរៀបសួរបើបងអ្នកមានផ្ទៃពោះអាចស្ដាប់រឿងបងនិទានបានអត់ដូចអត់មានអីផងគំនិតខ្ញុំខ្ញុំដូចថាអត់មានអីផងបងរឿងកសែតចងកជាតិណារឿងអីគេកសែតចងកអូរឿងខ្សែចងកកសែតគាត់សេកសែតចងកយប់មិញមែនរឿងយប់មិញមែនអូខ្សែចងករឿងរឿងស្លាប់កូន3នាក់ស្លាប់ស្លាប់ដល់3 ស្រាប់ស្រាប់ចាំតាមអ្នកណានេះនេះស្រាប់ OK អរគុណចាស់ sponsor Lady C ដែលបាន sponsor នៅក្នុងកម្មវិធីកំណត់ខែខ្មៅ ស្រាប់បានតែ OK តោះយើងចាប់ផ្ដើមចូលសាច់រឿងរបស់គាត់ពាក់ព័ន្ធជាមួយសឹកអាគមសឹកអាគមណាសិតតែរឿងនៅក្នុងសនាសនុពិជ័យសង្គ្រាមទាំងអស់នៅក្នុងពិជ័យហោតនាពិជ័យសង្គ្រាមសនាសនុពិជ័យសង្គ្រាមតម្រាប់ពិជ័យសង្គ្រាមចតុភពពិជ័យសង្គ្រាមឲ្យតែរឿងសឹកអាគមគឺពិជ័យសង្គ្រាមទាំងអស់ OK បងប្អូនរឿងនេះគឺជារឿងទី8រឿងទី8របស់រឿងត្រកូលរបស់គ្រួសារអ្នកស្រីទីម៉ាស់អញ្ចឹងរឿងមួយនេះបានកើតឡើងទៅលើរឿងរ៉ាវរបស់លោកពុកយ៉ាដែលគាត់ជាគ្រូអាគមកាលដែលគាត់មិនទាន់បានជួបជាមួយនឹងឧត្តមស្វាមីឧត្តមភរិយារបស់គាត់អ្នកស្រីទីម៉ាស់តែគ្រាន់តែរឿងនេះអត់បានចាំឆ្នាំតែប៉ុណ្្នឹងទេអ្នកនរនេះតែរឿងនេះគឺបានកើតឡើងនៅលើអ្នកទលេអ្នកតាមដងទលេអ្នកនេះស្ដាប់ទៅតណានៅតាមអ្នកដងទលេអញ្ចឹងរឿងមួយនេះយើងចាប់ផ្ដើមចូលសាច់រឿងគឺចេះអ្នកនរនេះរឿងហ្នឹងគឺចាប់ផ្ដើមពីដំបូងកាលហ្នឹងលោកអាចារ្យយ៉ាគាត់អត់ទាន់បានជួបជាមួយនឹងប្រពន្ធរបស់គាត់ទេអ្នកនរស្ដាប់ឲ្យទាន់ណាគឺគាត់អត់ទាន់បានជួបជាមួយនឹងឧត្តមភរិយារបស់គាត់ទេ កាលនឹងអាចារ្យាគាត់គឺជាគ្រូអាគមម្នាក់ដែលគាត់ប្រកែកខាងសឹកមុនវិជាការចក្រភពពិជ័យសង្គ្រាមដែលអាចរាប់ថាពិជ័យសង្គ្រាមមិនណយទេឲ្យតែគ្រូរៀនតម្រាពិជ័យសង្គ្រាមគឺអត់ណយទេអញ្ចឹងកាលនឹងលោកអាចារ្យាគាត់នៅជាខ្មែរនៅឡើយទេអ្នកនរគ្នាហើយគាត់នឹងមានក្មួយរហូតដល់ចំនួន5នាក់ឯណោះគាត់មានក្មួយគាត់5នាក់អញ្ចឹងរឿងហ្នឹងបានកើតឡើងនៅខេត្តកំពង់ធំស្ដាប់ណានៅក្នុងខេត្តកំពង់ធំ រឿងនឹងពីដំបូងគឺចេះនៅក្នុងឆ្នាំមួយដែលមិនបានចាំឆ្នាំទេកាលនឹងលោកអាចារ្យាលោកអាចារ្យាគាត់គឺជាគ្រូសឹកអាគមមួយដែលនៅក្នុងខេត្តកញ្ចេះដែលអ្នកទាំងអស់គ្នាធ្លាប់បានស្ដាប់ខ្ញុំពីដើមសាច់រឿងតាមតនសាច់រឿងដំបូងដឹងហើយថាប្រវត្តិរបស់អាចារ្យាចេញមកពីណាកាលនោះលោកអាចារ្យាគឺគាត់នៅកញ្ចេះនៅកញ្ចេះហ្នឹងអ្នកទាំងអស់គ្នាដល់ពេលអញ្ចឹងទៅអ្នកទាំងអស់គ្នាគាត់នៅជាមួយនឹងម្ដាយឪពុករបស់គាត់កាលនៅឪពុកម្ដាយនៅមានប្រជុំនៅឡើយឪពុកម្ដាយរបស់លោកអាចារ្យាដែលគាត់នៅឆ្លងកញ្ចេះ ក៏វាមានរឿងមួយដែលបានកើតឡើងនៅនៅឯខេត្តកំពង់ធំពាក់ព័ន្ធជាមួយនឹងរឿងក្មួយរបស់គាត់ពាក់ព័ន្ធនឹងរឿងក្មួយរបស់គាត់ហ្នឹងបានមកហៅក៏ដូចជាមកពឹងពាក់ត្រូវជាក្មួយប្អូនណាប្អូនរបស់អាចារ្យបកើតហើយកូនរបស់ប្អូនអាចារ្យមិនត្រូវក្មួយក៏បានមកពឹងពាក់យកសាច់រឿងទាំងអស់មកប្រាប់អាចារ្យដើម្បីពឹងពាក់អាចារ្យឲ្យជួយរឿងដោយរឿងហ្នឹងពីដំបូងឡើងគឺចែកទាំងអស់គ្នាក្មួយរបស់គាត់ហ្នឹងតែនេះក្មួយរបស់គាត់ហ្នឹងគឺអ្នកដែលលេងបញ្ជុលមាត់ អ្នកដែលលេងបញ្ជុលមាត់ស្រាប់ទៅតណាអ្នកដែលលេងបញ្ជុលមាត់គ្នាតែរបៀបថាក្មួយរបស់គាត់នឹងមិនបានទៅប៉ះពីគេនឹងរឿងដែលពាក់ព័ន្ធជាមួយនឹងការបញ្ជុលមាត់នឹងទេរឿងនេះវាកើតឡើងចេញពីគំនុំគំនុំណាគំនុំគំនុំរវាងគ្នានឹងគ្នាទេដូចថាទាស់ពាក្យសម្ដីគ្នាតែមិនមែនទាស់ពាក្យសម្ដីហ្នឹងនៅកន្លែងជុលមាត់នឹងទេតែវាមានក្រុមក្មេងម្នាក់ហ្នឹងបានទាស់សម្ដីជាមួយនឹងក្មួយរបស់គាត់បន្ទាប់មកអ្នកទាំងអស់គ្នាកាលហ្នឹងក្មេងៗជំនាន់ហ្នឹងមិនទាន់ មិនសូវជាមានអ្នកណាគេលេងសឹកអាគមទេរបៀបដូចថាមិនសូវជាលេងសឹកអាគមទេក៏ពួកគាត់ទាំងអស់គ្នានោះទាស់ពីសេរីគ្នារួចក៏វាមានអំពើហិង្សានឹងកើតឡើងដោយភៀកគីម្ខាងទៀតហ្នឹងណាដេញកាប់ក្មួយរបស់គាត់ដេញកាប់ក្មួយរបស់គាត់ណាកាប់នឹងដោយយកបកៈនិងខ្វែវដេញកាប់ក្មួយគាត់ហ្នឹងក៏កាប់ត្រូវបានដៃខាងស្ដាំកាប់ត្រូវមកបកៈតែសំណាងអត់ដាច់ដៃនឹងទេវាកាប់ទៅជ្រៅកាប់ទៅផុងជ្រៅតែវាមិនដាច់ដៃទេយល់អត់ វាកាប់នឹងវាកាប់តម្លាក់ទឹកយកហ្មងបកាប់វាកាប់ប្រវប់ចោលណាកាប់តម្លាក់ទឹកណាដល់ពេលអញ្ចឹងក្មួយគាត់នោះក៏កាប់ទៅមកកបិតមកបកៈនឹងហើយនោះក៏លំបៀលខ្លួនធ្លាក់ចូលទៅក្នុងទឹកនោះទៅគុំតែបានគេអ្នកនេសាទឃើញទេយល់ទេគុំតែបានអ្នកនេសាទនឹងឃើញទេគេក៏ស្រង់គាត់នឹងយកមកក៏គេដឹងថាកូនរបស់អ្នកណាក៏យកមកប្រាប់ថាអូយកូនឯងគេកាប់ហើយនៅពេលបែបហ្នឹងអ្នកទាំងអស់គ្នាកាលជំនាន់ហ្នឹងមិនទាន់មានពេទ្យអីដូចយើងឥឡូវទេណាកូនច្រើនតែគ្រូខ្មែរផ្សំថ្នាំ យកទៅឲ្យគ្រូគេស្ដោះផ្លុំបិទថ្នាំបិទអីឲ្យយល់ទេយកទៅឲ្យគ្រូហ្នឹងគេផ្សំថ្នាំបិទបិទអីបិទអីចឹងឲ្យចឹងណានៅពេលដែលគ្រូហ្នឹងគេបានបិទថ្នាំបិទអីឲ្យរួចគ្រូហ្នឹងក៏និយាយថាអឺវាអត់ងាយសះចង់និយាយចេះជំងឺហ្នឹងតតែវិធឲ្យយើងថែទាំបន្តិចយើងយកចិត្តទុកដាក់បន្តិចបានវាឆាប់ជាបានមិនអញ្ចឹងទេវាអត់ងាយជាទេកុំឲ្យត្រូវទឹកដោយសារតែរបួសហ្នឹងពីដំបូងវាធ្លាក់ចូលក្នុងទឹកវាត្រូវទឹកយល់ទេអញ្ចឹងវាអាចនឹងរីកមុខរីកអីចឹងទៅវារីកអាជំងឺហ្នឹងអាមុខហ្នឹងវារីកជំងឺហ្នឹងអីចឹងទៅ អាហ្នឹងគឺជាចំណុចដែលចាប់ផ្ដើមដែលវាមានរឿងនឹងកើតឡើងយល់អត់តែកាលហ្នឹងឪពុកយ៉ាយើងហ្នឹងគាត់អត់ដឹងរឿងហ្នឹងទេគាត់អត់ដឹងរឿងហ្នឹងទេក្រោយមករយៈពេលនេះរយៈពេលជិត3ខែកូនរបស់គាត់ហ្នឹងត្រូវជាក្មួយរបស់លោកពុកយ៉ាហ្នឹងណាគាត់ក៏បានជាសះស្បើយហើយកន្លែងហ្នឹងស្រាប់ណាជាសះស្បើយហើយក៏ស្រាប់តែគាត់ហ្នឹងរបៀបដូចថាគាត់អត់ទៅលេងកន្លែងបញ្ជុលមន់ហ្នឹងទៀតទេគាត់អត់ទៅលេងនៅកន្លែងបញ្ជុលមន់ហ្នឹងទេណាគាត់គ្រាន់តែដើរកាត់ គាត់គ្រាន់តែដើរកាត់ទៅក៏គាត់ឃើញពួកហ្នឹងឃើញអាពួកអាដែលកាប់គាត់ហ្នឹងណាវានៅកន្លែងហ្នឹងគាត់អត់ចង់ឲ្យមានចំនួនទៀតទេគាត់ក៏ដើរវៀងចេញពីហ្នឹងមកគាត់ក៏ដើរវៀងចេញពីហ្នឹងមកនៅពេលដែលគាត់ដើរវៀងចេញពីហ្នឹងមកស្រាប់តែស្រាប់តែអាពួកអាហ្នឹងណាវាតាមតែតាមមិនទាន់ដោយសារអីក្មួយរបស់គាត់ហ្នឹងរត់ផងអីផងអញ្ចឹងទៅតំណតែមកដល់ផ្ទះស្រាប់តែយប់ឡើងលបាក់ខ្ទង់ម៉ោង8យប់ពួកអាហ្នឹងវាលួចមកកាប់ទៀតយល់ទេវាលួចមកកាប់ទៀតដល់ពេលវាលួចមកកាប់ទៀតហ្នឹងប្អូនរបស់អាចារ្យា ប្អូនរបស់អាចារ្យាស្ដាប់ឲ្យទាន់ប្អូនរបស់អាចារ្យាហ្នឹងគេម្បោគ្រូដូចអ្នកទាំងគ្នាបានស្ដាប់រឿងពីដំបូងមកហើយតកូលរបស់អាចារ្យាសិតតែគ្រូគេមានខ្សែស្រឡាយម្បោគេជីដូនជីតាគេគ្រូអញ្ចឹងគេមិនមែនអត់មានរបស់ទេឪពុករបស់ក្មួយគាត់ហ្នឹងត្រូវជាប្អូនអាចារ្យាហ្នឹងណាក៏ឃើញក្មេងៗហ្នឹងប្រហែលអ្នកវាលួចលោបលោបលួចចូលមកក្នុងផ្ទះលួចទៅថាអូគាត់លឺសំឡេងសម្រាប់ជើងមនុស្សដើរមកអញ្ចឹងណាព្រោះកូនគាត់ធ្លាប់មានប្រវត្តិគេកាប់គាត់ក៏នឹកឃើញថាច្បាស់ជាមានអ្នកណាគេមករករឿងកូនគាត់ទៀតហើយ គាត់ក៏ដកកូនក្រកនឹងចេញមកកូនក្រករបស់គាត់ណាកូនក្រកពិតណាកូនក្រកគាត់កូនគាត់បកើតណាស្រាប់បៃតន់ណាប្អូនអាចារ្យយ៉ាហ្នឹងកាលតែគាត់បានគ្នាជាមួយនឹងប្អូនថៃអាចារ្យយ៉ាហ្នឹងត្រូវប្តីប្រពន្ធគ្នាហ្នឹងកូននឹងអាលូដល់គាត់យកកូនរបស់គាត់ខ្លួនឯងធ្វើកូនក្រកអញ្ចឹងគាត់ក៏ទាញកូនក្រកហ្នឹងមកគេហៅថាអថង្គលកផ្ងាហ្នឹងអាកូនក្រកញីឈ្មោលហ្នឹងណាដកកូនក្រកហ្នឹងចេញមកក៏សែបមុនឲ្យកូនក្រកហ្នឹងវាសន្ធាំងខ្លួននៅលើផ្ទះហ្នឹងបានថាវារីកវាទៅវាកើតទៅជាដូចអាគ្រូមួយធំអញ្ចឹងណាស្រាប់តែពួកអាក្មេងៗដែលវាចូលមករោចង់កាប់ក្មួយអាចារ្យយ៉ាម្ដងទៀតហ្នឹងណាវាក៏កលេចភ្នែកទៅវាឃើញមនុស្សវាឃើញមនុស្សហ្នឹងនៅលើផ្ទះហ្នឹងធំឲ្យកបែងម៉ែងធំណាស់នៅលើផ្ទះហ្នឹងកបែងម៉ែងអញ្ចឹងវាក៏រត់ប្រាស់យោរត់ប្រាស់យោអស់អញ្ចឹងទៅយល់ទេរត់ប្រាស់យោអស់អញ្ចឹងទៅដល់តែពេលរត់ប្រាស់យោអស់ហើយណាអាចារ្យយ៉ាគាត់អាចារ្យសុំទោសប្អូនអាចារ្យយ៉ាប្អូនអាចារ្យយ៉ាហ្នឹងគាត់ហ្នឹងក៏យកអារបស់ដែលជីដូនជីតាគាត់ទុកឲ្យដែលជារបស់ដែលបន្សល់ទុកពីដូនតាគាត់មកនិយាយថាមានខ្នាយទឹកខ្នាយកាច់ចកុំខ្លាតៃសាអីចឹងយកមកចឹងណាដែលបន្សល់ទុកហ្នឹងគាត់ក៏យករបស់ហ្នឹងមកឲ្យកូនគាត់តាក់ឲ្យកូនគាត់ហ្នឹងពាក់ថាពាក់ទៅកូនព្រោះអីរបស់ហ្នឹងពីដើមអូនកាប់មិនមុតដុតមិនឆេះមហាសំកាំងសំកាំប្រែរូបសិតតែរបស់សឹកអាគុំកូនគាត់ក៏យករបស់ហ្នឹងថាហែងថ្ងៃក្រោយទៅណាក្រោយពាក់វាឲ្យជាប់ប្រយ័ត្នណាប្រយ័ត្នវាស្បែកគង់ផងកាប់មិនចូលដុតមិនឆេះបាច់មិនផ្ទុះពាក់ទៅយល់ទេកូនគាត់ក៏ពាក់ក៏ពាក់របស់ហ្នឹងតែឪពុកគាត់ឲ្យដែរស្រាប់តែអូនរឿងហ្នឹងក៏វាកន្លងមកវាស្ងាត់មករយៈពេលវាស្ងាត់មករយៈពេលទៅដល់តែពីស្ងាត់មករយៈពេលហើយកូនរបស់គាត់ហ្នឹងត្រូវជាក្មួយអាចារ្យយ៉ាហ្នឹងគាត់ហ្នឹងណាអូនឯងយល់ថាគាត់មិនមែនជាគ្រូអាគមហើយគាត់ក៏មិនដឹងពីទលៀមទម្លាប់គ្រូអាគមប្រហែលដែរតែគាត់តែគាត់មានរបស់ហ្នឹងពាក់នៅលើខ្លួនគាត់ក៏ពិតមែនតែគាត់អត់បានដឹងថាអាហ្នឹងវាតំណបែបណាទេស្រាប់តែគាត់ហ្នឹងលូនតាមក្រោមស្នួរកៅអៅគេគឺថាគាត់គាត់ចេញដើរអញ្ចឹងទៅក៏លូននៅក្រោមអាអាអាស្នួរកៅអៅគេហ្នឹងណាអឺអូនអធិស្ឋានសុំសុំកាត់បន្តិចបើសុំកាត់បន្តិចបងអូនសើសើចេញមកដឹងតែ9លើ10ហើយកុំតន់រ៉េតអូនបើអញតន់បាននិយាយអស់ហើយទៅណាប្រកាសអញបាយងាប់ឥឡូវអត់តន់បាននិយាយស្អីផងរ៉េតបាត់ហើយតន់ចូលសាច់រឿងផងដល់ពេលអញ្ចឹងទៅក្មួយអាចារ្យយ៉ាហ្នឹងគ្នាវាអត់ដឹងក៏ដើរក្រោមស្នួរក្អៅទៅរបស់ហ្នឹងវាប្រេះខ្នាយហ្នឹងវាប្រេះកូនហើយឯងលឺចាស់ចាស់និយាយថាខ្នាយដែលស័ក្តិសិទ្ធតែចូលបន្ទប់ទឹកចូលអីប្រេះមកអញ្ចឹងអាខ្នាយហ្នឹងវាប្រេះវាប្រេះហ่ะកូនប្រេះតាំងពីគល់រហូតដល់ចុងវាប្រេះសឹងតែ3ជា2ហ៎កូនស្រាប់តែគ្នាហ្នឹងនិយាយថាពេលដែលគ្រាន់តែថោងចូលទៅក្រោមស្នួរដើរទៅក៏ដូចសុំប្រក់ឬប្រក់គាត់ក៏ស្រឡឹងរោមមើលថាគាត់ជន់អីគេកាពិតប្រេះអាហ្នឹងប្រេះអារបស់ហ្នឹងស្រាប់តែគាត់ទៅដើរលេងមកសម្បោះបានគាត់ចាប់អារម្មណ៍ថាអូរបស់ដែលគាត់ពាក់ហ្នឹងគឺវាប្រេះគាត់ក៏យករបស់ហ្នឹងមកយករបស់ហ្នឹងមកប្រាប់ឪពុកថាឪឪខ្ញុំពាក់អារបស់នេះឥឡូវប្រេះចឹងឪអញ្ចឹងណាឪគាត់ហ្នឹងក៏សួរថាហើយមានយកទៅណាអត់ហើយមានតដេកស្រីអត់ហើយមានលូនក្រោមផ្ទះគេអីស្នួរអីគេអត់ថាខ្ញុំលូនថាអាចចឹងរបស់ហ្នឹងសាបហើយយល់ទេតាមទុកហ្នឹងឯងកាប់ឪដាស់សិនចាប់ឪដាស់សិនដល់ទុករបស់ហ្នឹងអូនកុំតប៉ែអ្នកដែលនិយាយរ៉េរ៉េហ្នឹងខ្ញុំប្លុកចោលឥឡូវណាកុំតប៉ែពូហ្វេនរបស់ខ្ញុំត្រូវការស្ដាប់ស្រាប់តែគាត់នឹងចូលរបស់ហ្នឹងមកដាស់យល់ទេយករបស់ហ្នឹងមកដាស់ដល់ពេលយករបស់ហ្នឹងមកដាស់គាត់ក៏បើកកូនក្រកកូនក្រករបស់គាត់គាត់បើកកូនក្រករបស់គាត់ស្រាប់តែគាត់បើកកូនក្រកគាត់ទៅកូនក្រកយើងដឹងស្រាប់ហើយទាំងអស់គ្នាកូនក្រកណាកូនក្រកធម្មតាគេចង់ឲ្យកូនក្រកនឹងខ្លាំងណាកូនគេយកកូនក្រកនឹងទៅឆ្អើទៅឆ្អើសិនគេឆ្អើរួចគេគេបិទប្រទៀបបិទអីទៅគេរុំកណាត់ទេគាត់ក៏បកបកចេញមកដល់ពេលបកចេញមកកូនក្រកនឹងវានៅឈាមស្រស់កូនក្រកហ្នឹងណាគិតមើលតាំងពីកូនអាលូទី1រហូតដល់កូនគាត់3នាក់ហើយប្រហែលឆ្នាំកូនមួយមួយអាយុស្រាប់20ជាងប្រហែលឆ្នាំកូនក្រកនឹងនៅមានឈាមនៅឡើយណាកូនក្រកហ្នឹងណាកូននៅមានឈាមនៅឡើយទេស្រាប់តែគាត់បកមកឃើញកូនក្រកហ្នឹងវានៅក្នុងកណ្ដាប់ក្រហមហ្នឹងមានឈាមគាត់ក៏ឆ្ងល់ថាម៉េចក៏កូនក្រកគាត់មានឈាមធម្មតាតែគេឆ្អើទៅវាស្ងួតណាស្រាប់តែមានឈាមគាត់ក៏បកគាត់ក៏បិទគាត់បិទកូនក្រកហ្នឹងវិញដល់តែពេលបិទកូនក្រកហ្នឹងវិញស្រាប់តែអូនហើយស្អែកឡើងបាត់កូនក្រកហ្នឹងបាត់កូនក្រកហ្នឹងហ្មងបញ្ជាក់បន្តិចណាកូនក្រកហ្នឹងគាត់អត់សូវបានដកយកមកប្រើប្រហែលទេគាត់អត់សូវបានដកយកមកប្រើប្រហែលទេទូទៅគឺគាត់របៀបថាតតចាំបាច់បានគេប្រើយល់អត់តតចាំបាច់ដល់ពេលអញ្ចឹងស្រាប់តែព្រឹកឡើងបាត់កូនក្រកហ្នឹងបាត់កូនក្រកគាត់សួរកូនគាត់ថាយប់មិញហើយមានយកកូនក្រកទៅណាអត់ព្រោះបាត់កូនក្រកវានៅតែចកូមខ្លាមកគូចកូមខ្លាមកគូគុជពោះមកគូហើយស្នឹងប្របត់ស្នឹងប្របត់តែតនេះស្គាល់ស្នឹងប្របត់ទេគេហៅឈើច្រត់តគុំឈើច្រត់តគុំដែលគ្រូស្មិលគេកាន់ឈើច្រត់ណាវានៅតែអាហ្នឹងតែវាបាត់កូនក្រកដល់ពេលសួរកូនគាត់ក៏អត់ដឹងសួរប្រពន្ធគាត់ក៏អត់ដឹងគាត់ហ្នឹងចុះធម្មតាម្បោគេគ្រូកូនគេចេះខាផាយយល់ទេគេចេះខាផាយដល់ពេលអញ្ចឹងគាត់ក៏ខាផាយហៅរបស់ហ្នឹងមកវិញណាដូចគេខាបគោបាលស្នាទេសអញ្ចឹងណាគេខាបរបស់ហ្នឹងមកវិញរបស់ហ្នឹងក៏វាមកគាត់ក៏រើឃើញរបស់ហ្នឹងតែរបស់ហ្នឹងវាសាប បានន័យថាវាបាត់ផលិតយល់ទេវាបាត់ពលឹងវាបាត់អតិពលអំណាចរបស់វាបាត់ហើយវាមកតែរូបកាយវាមកតែសបកវាអត់មានរូបពលឹងញៀនគាត់ក៏ដឹងថាអូរបស់ហ្នឹងពលឹងពលឹងកូនក្រក់ហ្នឹងអត់នៅក្នុងកូនក្រក់ហ្នឹងទៀតទេគាត់ក៏សែកមុនវិជាការតែគាត់អត់ពឹងអ្នកណាទេព្រោះតកូលគាត់គ្រូឪពុកគាត់គ្រូឪពុកគាត់គ្រូអាចារ្យយ៉ាក៏គ្រូគាត់ក៏គ្រូគាត់ក៏ខាបហៅរបស់ហ្នឹងពីបាសនារោពលឹងហ្នឹងថាពលឹងកូនក្រក់ហ្នឹងវាទៅណាគេចាប់ឬក៏វារត់អញ្ចឹងណាដល់តែពេលគាត់ពីបាសនាទៅអូនពីបាសនាទៅពលឹងហ្នឹងក៏វារត់ដល់ពេលវារត់គេក៏ធ្វើពិធីបបាសនាថាខាបហៅឲ្យត្រឡប់មកវិញក្នុងរយៈពេល7ថ្ងៃយល់ទេខាបឲ្យមកវិញរយៈពេល7ថ្ងៃវាដឹងអីថាថាវាមានអ្នកចាប់វាមានអ្នកចាប់យល់ទេវាមានអ្នកចាប់របស់ពលឹងកូនក្រក់នឹងយកទុកដល់ពេលអញ្ចឹងគាត់ខាប7ថ្ងៃហ្នឹងពលឹងនឹងវាអត់មកទេអាកូនក្រក់នឹងវាអត់មកទេដល់ពលឹងនឹងវាអត់មកទេគាត់ក៏ដាច់ចិត្តគាត់ក៏ដាច់ចិត្តដែរណាគាត់ដឹងថាទិសណាដែលកូនក្រក់នឹងវាទៅគាត់ទៅទិសហ្នឹងទៅខាបហៅវាកាន់ទងពលឹងហៅមកវិញហ្នឹងណាគាត់ក៏ទៅហៅដែរអត់មកវិញទេអត់មកវិញទេស្រាប់តែគាត់អស់សង្ឃឹមរឿងកូនក្រក់ហ្នឹងគាត់អស់សង្ឃឹមរឿងកូនក្រក់ហ្នឹងដល់ពេលគាត់អស់សង្ឃឹមថាអូយដឹងមកវិញអត់ទេកូនអញអត់ដឹងថាកូនអញមកវិញអត់ទេចាប់ផ្ដើមអស់សង្ឃឹមស្រាប់តែ2ថ្ងៃក្រោយ2ថ្ងៃក្រោយណាគាត់ឮសំឡេងកូនក្មេងអង្គុយយំនឹងកម្មចរាលផ្ទះយប់ណាគាត់ឮសំឡេងក្មេងអង្គុយយំគាត់ឮសំឡេងអង្គុយយំកម្មចរាលផ្ទះគាត់ភ្ញាក់ខ្លួនឲ្យព្រឺតគាត់ថាអូទីកូនក្រក់គាត់មកវិញយល់ទេគាត់នឹកថាអូកូនក្រក់គាត់មកវិញហើយគាត់ក៏ស្ទុះចេញពីផ្ទះហ្នឹងដើម្បីទៅមើលថាកូនក្រក់គាត់នឹងមកវិញមែនឬក៏អត់ស្រាប់តែចេញទៅគឺពិតជាមកមែនពិតជាវាមកវិញមែនតែមកនៅក្នុងលក្ខណៈអូនខ្លួនរបស់វាត្រូវបានគេចងត្រូវបានគេចងគាត់ក៏ចាប់ផ្ដើមនឹកថាកូនក្រក់អញនេះគេចងហើយនឹកថាអូខ្សែមុនវិជាការស្រាយវាមិនទាន់តែបានខ្សែមុនវិជាការហើយណាគាត់តែលើកដៃរោបំណំភ្លាមកូនអាលីកូនក្រក់ទៅបិទមកអាលីព្រលឹងទៅហ្មងគាត់ដឹងច្បាស់ថាអូកូនក្រក់អញគេចងគេយកបានគេយកព្រលឹងវាបានហើយច្បាស់ហើយតែវាយកបានកូនឯងសឹកអាគមសឹកអាគមសឹកអាគមដដែលកូនក្រក់គាត់ក៏នឹកឃើញថារបស់របស់អញរូបកាយវានៅនេះព្រលឹងតាមឯងក៏ពិតមែនចាំឯងខ្សែខ្សែមុនហៅវាមកវិញស្រាប់តែគាត់យកកូនក្រក់រូបអាកូនក្រក់របស់គាត់ឲ្យកូនគាត់ទេណាកូនគាត់បច្ចេកកូនគាត់ណាមិនមែនកូនក្រក់យកមកពីណាណាគាត់យកកូនក្រក់ហ្នឹងមកដាក់ទៅលើអង្គអង្គក្អូបប្រើអង្គអីអង្គតដៅពួកគេប្រើអង្គតដៅកូនកស្អិតយកកូនក្រក់ដាក់លើអង្គស្អិតអញ្ចឹងណាកូនដាក់លើអង្គស្អិតទៅយកមន់ណាមន់ពីរក្បាលអាកដាក់ត្រឡោកយកមន់អាកដាក់ត្រឡោកយកត្រឡោកហ្នឹងណាមកច្រោចពីលើកូនក្រក់ដល់ឲ្យវាមានអតិពលឲ្យខ្លាំងគេយកឈាមមកស្រោចឲ្យអតិពលឲ្យវាធំក្លិនច្រាបឲ្យវាធំក្លិនច្រាបឈាមតាណាវារត់មកតាហ្នឹងអញ្ចឹងពេលដែលវារត់មកគាត់នឹងចាប់ព្រលឹងនឹងយកមកវិញគាត់ក៏ធ្វើពិធីសាស្ត្រមួយហ្នឹងពេលដែលគាត់ខ្សែមុនទៅរួចអីរួចគាត់ក៏ចាក់អាឈាមមន់ហ្នឹងទៅចាក់មកចាក់មកត្រឡោកដំបងស្ងាត់ស្ងាត់អត់មានអីសោះអត់មានអីសោះស្រាប់តែគាត់អស់ចិត្តគាត់យកត្រឡោកទី2យកមកស្រោចទៀតចាក់ឈាមស្រោចលើកូនក្រក់នេះស្រាប់តែគាត់ចាក់ស្រោចទៅលើកូនក្រក់នឹងភ្លាមមកកូនកំប៉ុងជើងធូបឆេះទ្រុលកំប៉ុងជើងធូបគាត់ឆេះទ្រុលគាត់ថានឹកក្នុងចិត្តថាអូច្បាស់ជាច្បាស់ជាអ្នកចាប់នឹងណាវាលេងអីមកវិញមានមែនវាមកវាលេងមែនណាវាលេងណាកូនសឹកអាគមគ្រាន់តែបងអូនអាចារ្យគាត់មិនខ្លាំងគាត់មិនខ្លាំងណាអូនស្រាប់តែគាត់មិនខ្លាំងស្រាប់តែអូនឯងយល់ថាអត់ដឹងថាអ្នកណាមួយអ្នកធ្វើរឿងហ្នឹងអ្នកណាមួយអ្នកចាប់រឿងហ្នឹងណាកូនបកកបិតអាឋានណា7កបិតបក7 7កបិតណាអូនស្រាប់តែគាត់កំពុងអង្គុយខាបកូនក្រក់មកវិញលឺសូរដូចគេគប់អីទៅយ៉ាងទៅលុភប់ភប់ទី1គាត់កលេចមើលភប់ទី2គាត់កលេចមើលភប់ទី3កលេចកបិតទី7កូនភប់កូនគាត់ស្រែកយកไปដល់អូយចុកត្រូវកូនគាត់មកកបិតក្រានទ្រូងកូនហើយសឹកសិតកបិតអាគមមក7កបិតហើយស្គាល់កបិតអាគមវាកូនកបិតអាគមមកកបិតអាគមមកកូនមិនមែនកបិតចិត្តបន្លែទេណាកបិតអាគមមកសឹកតម្រាអាគមគេហៅកបិតស្នងស្នៀតណាកបិតដងស្នៀតកបិតស្នងស្នៀតណាកបិតស្នៀតពឹសកបិតស្នៀតអាគមកបិតស្នៀតឯកមានតែ3កបិតទេក្នុងចំណោមកបិតស្នៀតមានតែ3ហ្នឹងឯងដែលវាខ្លាំងជាងគេ7កបិតមកទី1ប៉ាំងជាប់ជាងកបិតទី2ប៉ាំងជាប់ជាងកបិតទី3ប៉ាំងជាប់ជាងកបិតទី7ផាំងកដានទ្រូងកូនគាត់គេធ្វើហ្នឹងណាកូនអានេះគំនិតម៉ែណាគំនិតបងម៉ែដែលម៉ែគិតថាបើគេធ្វើហ្នឹងគេបុកគេសម្លាយកូនគាត់ទេសម្លាយគាត់ទេតែមិនដឹងមិនហើយស្អីគាត់ខ្ពស់មិនដឹងទេណាមិនដឹងទេណាលេងទៅប៉ះកូនគាត់ផឹកកដានទ្រូងកូនហើយកបិតអាគមអត់មានរូបអត់មានរាងអត់មានពណ៌អត់មានសបល់ផាំងកដានទ្រូងបើក្អួតឈាមបែកឈាមហូរចេញតាមចានហូរឈាមចេញតាមតាមចេញឈាមតាមរោមដៃកូនហើយចេញឈាមតាមរោមដៃកបិតអាគមគាត់តែគាត់ឃើញភ្លាមមកកូនហើយគាត់ច្បាប់កូនគាត់គាត់កាប់កូនគាត់យកមកគាត់ចាលើខ្នងកូនគាត់ផ្ទះឲ្យកបិតចេញវិញកបិតវាអត់ចេញវាបានធូរតែកបិតវាអត់ចេញកូនអាកបិតអាគមដែលគេសិតមកនោះវាអត់ចេញកាប់កូនគាត់ភ្លាមចាយន់នៅលើខ្នងកូនគាត់យកខ្លាញ់ខ្មោចលាបហើយផ្ទះឲ្យចេញអត់ចេញទេអត់ចេញទេណាម្ចាស់ខ្លាញ់អត់ចេញទេគាត់នឹកក្នុងចិត្តថាបើអញមិនទៅរកអាយ៉ាទេច្បាស់តែកូនអញងាប់ហើយអញទប់អានឹងអត់ជាប់ទេអញទប់អត់ជាប់ទេវាលេងមិនតាន់បានអីក៏បាត់អាឋាន7មកហើយ ក៏រត់មកពឹងរត់មករោប្អូរោបងឲ្យជួយបងអើយឲ្យជួយប្អូនផងប្អូនឯងត្រូវគុំគេត្រូវបោះគេប្រាប់ពីដំណើរដើមតោមកអាចារ្យដឹងច្បាស់ណាស់ថានេះហាវាមិនមែនជាសឹកអាគមរវាងអាគ្នាវាដែលកាប់នឹងទេបើពេលហ្នឹងណាគាត់ក៏និយាយអាចារ្យក៏និយាយថាបើពេលហ្នឹងបើហែងកុំប្រឡែងកូនក្រក់ណាហែងដឹងថាអតិពលកូនក្រក់ហ្នឹងខ្លាំងប៉ុណ្ណាទេបើពេលហ្នឹងហែងកុំប្រឡែងកូនក្រក់ហែងប្រឡែងតែខ្លាយមកគូក៏ពួកអាហ្នឹងរត់ដែរព្រោះវាមិនមែនជាអាគមទេហែងប្រឡែងតែខ្លាយវាឃើញតែខ្លាហ្នឹងវារត់បាត់ទៅហើយហែងចាប់បាច់អីលេងដល់កូនក្រក់មកពីហែងហែងបើកទ្រូងឲ្យកែងចិត្តគាត់ក៏និយាយរឿងហ្នឹងគាត់បន្ទោសគាត់បន្ទោសថារឿងកូនក្រក់មួយគេមិនមែនចេះតែដកមកទេគេអត់ចេះតែដកមកទេនេះគេឲ្យដកកូនក្រក់ហ្នឹងចេញមកតោះតែពីចាំបាច់សឹកអាគមស្មើនឹងជីវិតណាគ្រូគ្រូដាក់ជីវិតនៅជើងពៀនថ្លៃទៅងាប់ទាំងសងខាងណាបានគេដកអានឹងចេញមកអ្នកឯងតូនវ៉ែនដកចេញមកគាត់ក៏ថាអត់អីទេយកក្មួយគាត់នឹងមកឲ្យគាត់យកមកយកវាមកក៏យកវាមកយកក្មួយនឹងមកកូនដឹកតាមទលីណាដឹកតាមទលីរួចឡើងគោកស្រាប់តែឡើងចូលមកសភាពកូនក្មួយគាត់ណាអូនស្ដាប់សភាពរូបរាងក្មួយគាត់អញ្ចឹងរឿងក្នុងជុំនេះខ្ញុំអត់រំពឹងថាគ្រប់គ្នាស្ដាប់មករំភើបឬក៏ពេញចិត្តឬក៏អត់ទេតែគ្រាន់តែវាជាប្រភេទសឹកអាគមគ្រាន់តែយកក្មួយគាត់ឡើងមកដល់ភ្លាមដាក់នៅលើកន្ទេលដេកភ្លាមឲ្យដោះកៅអៅឲ្យអស់ដោះកៅអៅអស់អូនគ្រាន់តែដោះកៅអៅអស់ហ่ะកូនពីក្រោមក្លៀកនេះកូនស្ដាប់ហ่ะកូនពីក្រោមក្លៀកហ្នឹងណាកូនដូចអាលៀកទឹកក្តៅចឹងកូនដូចអាលៀកទឹកក្តៅចឹងពងបែកប្រទះក្រហមចឹងកូនលបើស្បែកទាំងអស់បបោមាត់អីនេះកូនឡើងខ្ទុះស៊ីសឹកអាគុំពឹសណាកូនមរៀមជើងអីកូនដូចតាក់ស៊ីចឹងដូចតាក់ស៊ីជើងចឹងឡើងខ្ទុះឡើងលបៅតបៅអីឡើងខ្ទេចពេញនោះយល់អត់ឡើងមកពេញខ្លួនគាត់ក៏ដឹងថាអានឹងវាច្បាស់ហើយថាវាសឹកអាគុំកូនរបស់គាត់ក៏ថាមិនងាប់ទេគាត់ក៏និយាយថាក្មួយគាត់នឹងមិនងាប់ទេគ្រាន់តែមកសឹកអាគុំបុកហ្នឹងមិនងាប់ទេតែគ្រាន់តែវិវេទនាចឹងក្មេងវិវេទនាចឹងគាត់គ្រាន់តែឃើញភ្លាមគាត់ក៏និយាយថាកុំដាក់លើផ្ទះអញយកវាទៅក្រោយផ្ទះយកវាទៅក្រោយផ្ទះតរោអាចអាចគោអាចអីមកឲ្យអញតរោអាចគោអូនណាគាត់ឲ្យគេតរោអាចគោមកប៉ានប៉ានទឹកប៉ានប៉ានទឹកយកមកបិទបិទនៅលើខ្លួនណាយកអាចគោមកប៉ាននៅលើទឹកអះយកទឹកយកអាចគោមកប៉ាននៅលើខ្លួនគាត់មកជោគខ្លួនគាត់ក៏ពឹងគេថាជីកដៅអញមួយជីកដៅមកជីកដៅគាត់ក៏ជីកដៅជីកដៅយកកូនជីកដៅមកចម្រើមនុស្សងាប់មកអាចថាកប់មនុស្សបានជីកមកជីកអញដាក់កូនគាត់ដាក់ក្មួយគាត់អញ្ចឹងដៅទៅវានៅលើក្បាលហានៅលើក្បាលកូនកាប់កំពង់អស័យប្រឈរឡើងទៅលើកូនកំពង់អស័យហូតព្រលឹងចាស់ពីដើមលោកថាចតីទឹកចតីដីចតីភ្លើងកូនប្រហូតឡើងលើតុងតុងអាថាតុងតុងកំពង់អស័យកូនប្រហូតតែគេកាត់ក្បាលមាន់ដាក់ចូលក្នុងកំពង់អស័យកាប់ក្បាលមាន់ចង់7កូនយកទៅដាក់ក្នុងក្នុងមកកំពង់អស័យដាក់មួយក្នុងមកកំពង់អស័យដាក់មួយប្រហូតឈាមយកឈាមលាបនៅលើអំពង់អស័យនោះទាំងអស់អូនឯងដឹងគាត់រៀបអានឹងធ្វើអីគេអត់គាត់ថាបើមិនរៀបអានឹងទេពេលដែលហៅព្រលឹងមរិញវងវាលមកឬក៏មលិញព្រលឹងរបស់កូនក្រក់ហ្នឹងមកច្បាស់ជាវាមកពេលវាអត់ឃើញមានអីហ្នឹងណាវាអុកមនុស្សហ្នឹងហើយសំមនុស្សនឹងជួយវាជន់ងាប់ហ្មងអញ្ចឹងគាត់ធ្វើអាហ្នឹងដូចឧបករណ៍វាលេងអញ្ចឹងកូនពេលដែលវាមកចុះវាតោងអាស័យនឹងលេងវាលេងស្រួលចាប់ស្រួលចាប់ចាប់ពីដើមគេមិនមែនទៅទាំងតឹងទើគេមិនអួតគេទៅហាងទេកូនរៀបទាំងអស់កូនមកស្អាតបានកូនមកស្អាតបានកាត់ដើមចេកពីរកម្រាលជាមនុស្សកាត់ដើមចេកពីរចេញជារូបមនុស្សរៀបកម្រាលខ្លួនជាមនុស្សកូនដកដូចបកដូចបកកម្រោជាងគេធ្វើដូចបកកម្រោជាងកូនគាត់ក៏ដាក់កូនគាត់ក្មួយគាត់នៅលើនឹងរួចគាត់ក៏រៀបទេហៅសិនគាត់ថាកុំតន់ដោះកុំតន់ដោះកូនហ្នឹងហើយដោះក្មួយក្មួយអញជាពិតមែនតែរបស់វានៅនោះព្រលឹងនោះវានៅនោះច្បាស់ជាវាបុកមកទៀតហើយគាត់ក៏ដឹងថាអាអ្នកដែលចាប់ហ្នឹងណាជាជាអ្នកណាដែររបៀបថាដឹងថាគ្រូចាំឬក៏គ្រូខ្មែរឬក៏គ្រូភ្នំគាត់ដឹងទៅអាចារ្យយ៉ាគាត់ថាស្រួលទេដាក់មកដាក់រួចសែតមុនវិជាការកូនហើយបានកបានកប្រក់កចេញពីកន្លែងនោះទៅអស់សន្ធឹកចេញទៅណាដូចជាលេខឆៃយ៉ាំជាអូចឹងកូនថាទៅសន្ធឹកអត់តតែអ្នកគេគ្រូភូមិមកគេស្ដាប់ឮសន្ធឹកចេញដឹងដឹងកដឹងកដឹងសង្គមមកចេញទៅពេលដែលគាត់ប្រក់ចេញទៅគេហៅប្រក់តបខ្មោចប្រក់អីហ្នឹងចេញទៅចេញទៅហើយដល់ពេលចេញទៅកូនទៅរោផ្ទះអាអ្នកដែលវាចាប់ហើយហ្នឹងទៅអន្តងព្រលឹងអាក្មេងហ្នឹងយកមកវិញដល់ពេលអន្តងទៅវាអត់មកអន្តងវាអត់មកកូនវាអត់មកទេដល់ពេលអន្តងវាអត់មកទេអាចារ្យយ៉ាគាត់ក៏នឹកថាអញ្ចេះគាត់ក៏នឹកថាកូនហ្នឹងណាកូនក្រក់ហ្នឹងណាបើមិននៅក្នុងចំណោមអាឋានទេក៏វានៅក្នុងក្អមព្រលឹងដែរមានតែពីរបើសិនជាវានៅក្រៅគ្រូនៅវាចាប់ព្រលឹងនឹងយកមកទុកធម្មតាច្បាស់ជាខាងមកបានហើយតែនេះប្រហែលជាវាចងក្នុងអីហើយបើមិនចងក្នុងកាឡាឋានទេក៏វាចងក្នុងក្អមឬក៏ឆ្នាំងសកាត់ព្រលឹងដែរបានកូនអត់មកដល់ពេលអញ្ចឹងអូនឯងយល់ថាគាត់ក៏សែបមុនសែបមុនអាចារ្យយ៉ាមិនណយណាកូនយើងដឹងប្រវត្តិអាចារ្យយ៉ាណាមិនណយតែណាកូនអត់ណយអូឥឡូវរបស់អត់មកទេណាច្បាស់ថាអូឥឡូវអត់ឲ្យអញទេណាបានបើហើយអត់ឲ្យអញទេបានបានកូនឯងដករបស់ចេញមកដូចគ្នាដករបស់ចេញមកកូនឯងភ្លុកតម្រៃមកគូភ្លុកតម្រៃកូនគេហៅខ្នឹកតម្រៃភ្លុកតម្រៃគេយកអាបដូលខាងក្នុងវាគេហៅក្លឹមវាហ្នឹងណា មកគូកូនដកមកចងប្រអប់គ្នាភ្លុកហ្នឹងណាកូនភ្លុកហ្នឹងបើថាធំណាបដូរវាក្នុងធំពីរទៅតបដៃពីរទៅតបដៃកូនវាយញ៉ាំទៅប៉ុណ្ណឹងប៉ុណ្ណឹងវាតែប៉ុណ្្នឹងវាបើខ្ញុំធ្លាប់ឃើញក៏ប៉ុណ្្នឹងដែរមកគូកូនដកមកភ្លាមចងប្រអប់គ្នាចងរុំកណាត់សយកទៅដាក់ក្នុងភ្នោដាក់ក្នុងភ្នោដែលគាត់ជីកដៅយកទៅដាក់ក្នុងហ្នឹងមកដាក់នៅក្នុងហ្នឹងកូនសូត្របល័យដាស់របស់ចេញមកតម្រៃងើបចេញពីដៅហ្នឹងណាតម្រៃកូនតម្រៃសមិនមែនតម្រៃខ្មៅទេម្ចាស់ថ្លៃតម្រៃចេញពីហ្នឹងមកចេញពីហ្នឹងមកបជាឲ្យទៅជន់ផ្ទះហើយខ្ទេចហើយទៅជន់កដានទ្រុងវាអញជន់បន្ទុះក្បាលវាអញតែទៅជន់តម្រៃកូនសែកមុនវាថាបក់ទុងសបក់ទុងខំចតីបក់ចតីបោចតីនាងដោចតីនាងគ្រប់លក្ខគាត់ទៅបក់ហើយភ្លាមកូនតម្រៃកូនបក់មកឡើងមកចេញពីភ្នោមកចេញពីចុចអានអានដៅដែលជីកមកប្រក់ចេញមកបងកូនតម្រៃដើរទៅដៅទៅបងកូនតែទុកវាមិនជាប់គេខ្លាំងដែរទៅអត់បានកូនចូលដែនសមាគេមិនបានបានន័យថាគ្រូដែលចាប់ព្រលឹងហ្នឹងតែវាចាប់បានហ្នឹងក៏វាអត់ណយកូនតម្រៃទៅកូនបុកផងអីផងអាចារ្យយ៉ាងនិយាយថាតម្រៃអាចបុកអត់ទៅទេច្បាស់ថាតម្រៃអញបុកអត់ទៅមកបុកអត់ទៅមែនណាអូនបុកអត់ទៅទេស្រាប់តែគាត់ដឹងថាតម្រៃគាត់បុកអត់ទៅកូនគាត់ប្រក់ហៅតម្រៃមកវិញកុំឲ្យគេចាប់តន់ប្រក់តម្រៃយកមកវិញតម្រៃយកមកវិញដកភ្លុកចេញពីនឹងមកវិញដកភ្លុកកូនចេញពីនឹងមកវិញគាត់ក៏សែកមុនម្ដងទៀតសែកមុនថាឥឡូវបើអញខាបរបស់នឹងយកមកខ្ញុំនិយាយរឿងខាបបងប្អូននេះខ្ញុំអត់ដឹងថាគ្រូខ្មែរឥឡូវណាឥឡូវខ្ញុំនិយាយគ្រូឥឡូវខ្ញុំមិនដឹងថាគេប្រើរបៀបខាបឬក៏អត់ទេតែបើគ្រូលេងរឿងគោបាគោបាសម្រិតឆ្លើងសម្រិតឬក៏និយាយរឿងកបីសម្រិតនិយាយរួមថាអ្នកដែលជាវរបស់សម្រិតដែលជាវបានរាប់រាប់លាននោះបើខ្ញុំនិយាយតែរឿងខាបរបស់ហ្នឹងមកគាត់ដឹងច្បាស់ថាខ្ញុំចង់និយាយពីអីបាត់ហើយខ្ញុំអត់និយាយឲ្យចំទេតែគ្រាន់តែផ្ដាំហេឡូបងប្អូនស្រាប់បញ្យល់ខ្ញុំនិយាយផ្ដាំគ្រាន់តែផ្ដាំថាខ្ញុំនិយាយរឿងខាបរបស់ខាបរបស់រឿងរបស់សម្រិតខ្ញុំនិយាយតែប៉ុណ្្នឹងគ្រូគ្រូឬក៏អ្នកដែលលក់វត្ថុស័ក្តិសិទ្ធិដែលនិយាយអំពីរឿងរបស់ខាបខាបទាំងអស់ហ្នឹងគាត់ច្បាស់ជាដឹងថាខ្ញុំនិយាយរឿងការខាប7សន្លឹកឬក៏5សន្លឹកហើយបាទខ្ញុំនិយាយច្រើនហើយអាចារ្យយ៉ាចាប់របស់នឹងភ្លាមដកអាភ្លុកតម្រៃចេញពីភ្នំមកវិញព្រោះដឹងថាបុកវាអត់ចូលទេដែនសមាវាអត់ណយទេដែនសមាវាក្រាស់ដែរអំណាចវាក៏មិនណយដែរគាត់ក៏និយាយថាទុកពេលអញសិនទុកពេលអញតិចបន្តិចសិនអញរោមើលចំណុចខ្សោយវាចំណុចខ្សោយណាគាត់ក៏សួររឿងកូនក្រក់គាត់សួរថាកូនក្រក់ហ្នឹងចាញ់អីគេធម្មតាកូនក្រក់អត់ខ្លួនកូនកូនក្រក់កូនក្រក់វាចាញ់អីគេព្រោះវាមានសិតតែមានចំណុចខ្សោយរៀងៗខ្លួនអញ្ចឹងគាត់ក៏សួរថាកូនក្រក់ហើយហ្នឹងចាញ់របស់អីចាញ់របស់អីជាងគេហើយវាចូលចិត្តរបស់អីជាងគេគាត់ក៏ប្រាប់ថាកូនក្រក់គាត់ហ្នឹងណាចាញ់ដើមអីគេចាញ់ដើមស្អីក្តាបរបស់ក្តាបតម្រាចាញ់អាដើមក្តាបតម្រាក្តាបរបស់ហ្នឹងណាថាកូនក្រក់ហ្នឹងចាញ់ក្តាបតម្រាចុះវាចូលចិត្តអីថាវាចូលចិត្តបាយតំណើបដែរដែរបងដែរបងអូនគាត់យកកូនក្រក់ដាក់លើបាយតំណើបហ្នឹងណាថាចូលចិត្តបាយតំណើបថាអញ្ចឹងយកមកទាំងពីរយកមកទាំងពីរយកមកមកកូនឯងអ្នកដែលគេសេះសឹកអាគមមកកូនអ្នកដែលសឹកអាគមអ្នកដែលលេងអាគមមកកូនហើយកុំឃើញថាអូយគេធំណាស់ថាគេធំណាស់អំណាចជាអំណាចណាស់ថាគេប្រកែកថាគេមានវត្ថុស័ក្តិសិទ្ធិច្រើនណាស់មិនខ្មេះទេប្រាប់ឯងមួយម៉ាត់ពេលខ្លះឲ្យប្រាប់ឯងប្រាប់តែប៉ុណ្ណេះទេសឹកអាគមឲ្យប្រើកបិតសឹកអាគមឲ្យប្រើកបិតស្លៀតឲ្យប្រើអាឋានបបក់អាឋានបបោយឲ្យប្រើអីប្រើពេលខ្លះកូនអ្នកដែលគេចេះនឹងចេះគ្រូដែលគេចេះពិតប្រកបគ្រូដែលគេខ្លាំងកូនគ្រាប់តែពីមចិត្តបាញ់ចរាក្បាលក្បាលដូចគ្នាថាដូចអញនិយាយចុងកូនមើលមកអូយធំណាស់ធំណាស់ធំណាស់ស្រាប់តែវាមានចំណុចខ្សោយមួយណែមកថាប៉ុណ្្នឹងហ៎យល់ទេកូនយល់ពាក្យមួយម៉ាត់ហ្នឹងហ៎ហើយរបស់សម្រិតណាកូនគ្រឿងសម្រិតណាគាត់ក៏ប្រាប់ថាទៅយកមកទៅយករបស់ហ្នឹងមកយកក្តារតម្រាក្តារអាក្តាររបស់ហ្នឹងយកមកហើយយកបាយតំណាប់អញដាំបាយតំណាប់ឲ្យអញដាំរួចគាត់មូលបាយតំណាប់កូនឡើងមកកំពុំគាត់មូលដាក់ចានណាកូនគាត់មូលបាយតំណាប់ដាក់ចានឡើងកំពុំស្រាប់តែគាត់កូននៅក្នុងបាយតំណាប់ហ្នឹងនៅក្នុងបាយតំណាប់ហ្នឹងកូននឹងគាត់សោកអីគេចូលទេគាត់សោកស្នអឋានស្នអឋានកូនឯងកតុយបរិយអ្នកខ្លះគេហៅសៀបរិយអាសៀបរិយចាស់ចាស់ពីដើមជក់ហ្នឹងតែអាកតុយសៀហ្នឹងសម្រិតសម្រិតឲ្យបុកអាឋានដាក់ចូលក្នុងបាយហ្នឹងណាកូនដាក់ក្នុងបាយហ្នឹងហ្មងស្រាប់តែគាត់ដកក្តារទៅកូនវិញវិញវិញក្តារទៅវិញក្តារដូចខ្សែតៃចឹងវិញទុកម្លែកដាំបាយឲ្យហើយសែបមុនហៅកូនក្រកនឹងមកឲ្យវាធំក្លិនបាយអាចារ្យយ៉ាឆ្លាតកូនបើអញប្រើរបស់ទៅច្បាស់ជាហែងមិនឲ្យរបស់អញចូលទេបើអញប្រើរបស់អីទៅច្បាស់ជាបុកហែងមិនចូលទេបើអញប្រើរបស់អីទៅទៀតច្បាស់ជាហែងទប់របស់អញជាប់អញ្ចឹងអញមានតែធ្វើអញ្ចេះអាចារ្យយ៉ាឆ្លាតអញធ្វើឲ្យកូនក្រកនឹងវាធំបាយនឹងវានៅអត់សុខវាប្រះមកកំហឹងរបស់វាចេញមកកំហឹងរបស់វាឲ្យទប់ជាប់ទេ ហើយទប់ជាប់ឯងមកកំហឹងរបស់វាចេញមកហើយម្ចាស់ដើមដែលចាប់វាក៏ដោយឬក៏ម្ចាស់ចង់ដែលចាប់វាក៏ដោយតែវារើមកកម្រាស់ខ្លួនច្បាស់ជាវាមកហើយអញ្ចឹងមកកម្រោដែលវាមកកូនឯងចូលតែកម្លាំងមនុស្សកូនអាមកកម្លាំងចុងក្រោយហើយសួរថាកម្រោចូលប៉ុណ្ណាប្រើល្បិចកូនប្រើល្បិចញ៉ឹងវិញណាបក់បាយតំណើបកូនសែកមុនលើបាយតំណើបកូនសែកមុនហើកូនហើយក៏ត្រក់មកមកអាកូនក្រក់នឹងវាមកវាមកមែនកូនវាមកមែនអត់មានទីស៊ីវាមកកូនបុកមកកូនមិនមែនមកតាកូនក្រក់ទេណាមិនមែនមកតកូនក្រក់របស់បងប្អូនអាចារ្យទេណាមកអីទាំងរបស់វាទៀតមកអារបស់វាដែលមកជាមួយនឹងអាវ៉ាតវានឹងមានស្អីខ្លះមកនឹងមកទាំងអស់ដល់ពេលមកទាំងអស់អាចារ្យដាក់បាយតំណើបឲ្យស៊ីអាចារ្យឆ្លាតណាកូនឆ្លាតណាដាក់បាយតំណើបឲ្យស៊ីកូនក្រក់ចាប់គ្រាន់ឃើញបាយតំណើបពូនបាយតំណើបស៊ីគ្រាន់តែស៊ីបាយតំណើបអស់មួយចានភ្លាមកូនកូនក្រក់វាក្រាបកូនក្រក់ដូចគោបាអញ្ចឹងដូចព្រាយខ្លាអញ្ចឹងវាក្រាបកូនវាក្រាបដល់ពេលវាក្រាបទៅមិនសែកមុនយកយករូបកាយវាដាក់ចូលវិញសែកព្រលឹងវាចូលរូបកាយចូលមកសែកចូលសិនសែកចូលផ្លឹបបិទកូនក្រក់នឹងភ្លាមគ្រាន់តែបិទកូនក្រក់ភ្លាមកូនទីខ្លាតចេញមកហ្មងវត្តឲ្យតតែខ្ទេចវត្តឲ្យតតែខ្ទេចកូនម្ចាស់ថ្លៃមិនវត្តទៅលើដីវត្តទៅលើអីទៅណាវាយទៅលើមនុស្សណាវាយក្មួយគាត់ណាក្មួយគាត់បិទអាចគោនឹងពេញខ្លួនវាយលើក្មួយគាត់ពូព្រលឹងហ្នឹងណាកូនអាឋានវានៅក្នុងខ្លួនរបស់កូនហ្នឹងក្មួយគាត់អាកបិតស្នៀលវានៅហ្នឹងវាយតតែចេញកូនវាយវាយវាយផ្ិតផ្ិតផ្ិតថាវាយវិញថាដូចវាយទេសកអញ្ចឹងកូនវាយវាយរួចអូនស្ងាត់ឲ្យទ្រីងកូនស្ងាត់ឲ្យទ្រីងស្ងាត់ឲ្យទ្រីងរួចគាត់ក៏និយាយថាកូនក្រក់មកវិញហើយតែកុំគាត់អាចដាស់ព្រលឹងវាកុំដាស់ព្រលឹងវាអសោះព្រោះវាអានេះមកលេងស្គាល់ម្ចាស់ហើយវាមកនេះមកទឹកកំហឹងវាអត់ដឹងថាអាណាម្ចាស់វាទេអញ្ចឹងកុំតត់ដាស់ដោយតម្រៃចូលព្រេងលើកុំដាស់អសោះគាត់ថាបានទេទៅមើលក្នុងដៅមកមានអីខ្លះអូនហើយទៅមើលក្នុងដៅទៅមើលនៅក្នុងដៅខ្សែចតីអាខ្សែគេចងឈូខ្មោចពីដើមកូនខ្សែចតីកូនអាខ្សែចតីអាខ្សែដែលគេចងចងខ្មោចពីដើមគេរុំមួយកតេលចាស់ចាស់មិនស្គាល់គេហៅអំបោះឆៅនៅក្នុងភ្នោនៅក្នុងអាដីជីកដែលគាត់ជីកដៅហ្នឹងកូន3ម៉ែត្រ3ម៉ែត្រនៅក្នុងហ្នឹងកូន3ម៉ែត្រមួយជុំឯណាងុំកូនកំពុងអស័យដែលគាត់ធ្វើទាំងអស់ហ្នឹងប្រេះអស័យទាំងអស់ប្រេះអស័យទាំងអស់ប្រេះសាអីកូនវាយកំចាយព្រលឹងវាយកំចាយចោលមកវាយប្រសាបវាយប្រសាបកូនស្រាប់តែកូនក្រក់ហ្នឹងបានយកមកហើយណាគាត់ក៏ថាបានហើយយកកូនក្រក់ឡើងផ្ទះយកក្មួយគាត់ឡើងផ្ទះយកទៅដល់លើផ្ទះភ្លាមអូនងូតទឹកឲ្យក្មួយគាត់ងូតទឹកឲ្យក្មួយគាត់គាត់ចាបល័យបាតជើងបាតដៃគាត់ចានៅលើបាតដៃបាតជើងឲ្យក្មួយគាត់មកទៅបុកត្រូវកូនព្រោះគាត់ថាច្បាស់តែយើងហ៊ានបាយកំចាយវាប៉ុណ្្នឹងច្បាស់តែវាមកហើយវាមិនអត់ទេព្រោះទៅទៅវាមកច្បាស់តែវាមកអញ្ចឹងគាត់ឲ្យទុកឲ្យហើយទុកឲ្យហើយទៅព្រោះអីគ្រូគ្រូពីដើមកូនមិនណយទេគ្រូគ្រូពីដើមមកកូនមិនណយទេស្រាប់តែអញ្ចឹងមែនអូនអញ្ចឹងមែនស្រាប់ហ៎អញ្ចឹងមែនគាត់ថាទៅទុកក្មួយគាត់ដេកហ្នឹងហើយទុកក្មួយគាត់ដេកហ្នឹងហើយពួកឯងទាំងអស់គ្នាហ្នឹងពួកឯងទាំងអស់គ្នាកុំដេកយប់ហ្នឹងកុំដេកផ្ដាំឲ្យផ្ដាំកុំដេកកុំដេកមើលវាមិនមែនទេព្រោះអីយើងយករបស់យើងមកបានហើយយើងវាយកំចាយវាបានទៀតឆ្លាតអាចារ្យយ៉ាឆ្លាតវាយកំចាយបានហើយយករបស់បានទៀតទាំងគេទាំងអញអត់សុខចិត្តទេអត់សុខចិត្តទេអញ្ចឹងហើយយាមវាមិនមែនទេយាមមែនអូនយប់នឹងយាមដល់ពេលយាមអូនហើយវាប្រើអាវ៉ាតបរិវារវាមកទាំងអស់កូនសឹកគ្រូអាគមប្រើរបស់មកទាំងអស់សឹកតែដាច់ក្បាលទាំងអស់តបពពកទឹកពពកពុលដុតក្បាលទាំងអស់កូនដូចហែកថាកំពងសលេងណាមកចូលហឹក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 មកចូលព្រលឹងព្រលឹងកូនក្រក់ទៅវិញវាមកយកកូនក្រក់វាទៅវិញអាកូនក្រក់របស់គេសោះនេះវាមកយកវិញកូនអាវ៉ាត់របស់វាមកសិតតែដាច់ក្បាលទាំងអស់មកអាចារ្យអាចារ្យឈោទៅលើតែចង្អុលមកយកអីហើយចង់យកអីមកមកឡើងមកមកឲ្យចង់បានអីឡើងមកយកអញឲ្យឡើងមកយកមកឡើងវាចូលដែនសមាគេមិនបានកូនទឹកដីរបស់គេយើងចូលមិនចូលបានចូលបានទេព្រលឹងមួយអីកំពុងធំណោះអីមួយនៅកញ្ចេះណែនៅឆ្លងកញ្ចេះណែបុកមកមកខេតម្នាក់ណោះតងមកណាកូនតងមកដល់ពេលវាប្រើអវ៉ាតមកកូនវាបុកចូលណាកូនហើយសម័យអារូបភាពមួយមនុស្សដាច់ក្បាលដើរបុកអញ្ចឹងសម័យអារូបភាពដាច់ក្បាលទេតែដើរបុកអញ្ចឹងគេបុកចូលក្នុងផ្ទះអាចារ្យយ៉ាបុកចូលក្នុងផ្ទះអាចារ្យយ៉ាអូនសាហាវណាអូនវាបុកធ្វើម៉េចវាយកកូនក្រក់ឲ្យបានតែអាចារ្យយ៉ាមិនលុះហ៎អូនដូចទេវតាដើរដីឆ្លាតណាស់ណាឆ្លាតអូឯងប្រើខ្មោចឯងប្រើខ្មោចឯងប្រើព្រាឲ្យឲ្យពួកអាចកបត់ក្បាលទាំងអស់ហ្នឹងមកបុកចង់ចូលផ្ទះអញមកយកកូនក្រក់ទៅវិញមែនហើយដឹងខ្មោចខ្លាចអីដែរដឹងខ្មោចខ្លាចអីហ៎អាចារ្យយ៉ាអញមិនទៅភ្លឺបោះរបស់អញឲ្យទៅហើយចាប់របស់អញខាប់យករបស់អញទៅបានទេកូនណាយដល់ចុះមកដល់ព្រឹកកវៀកវៀវេកស្មៅវេកស្មៅវេកស្មៅប្រទៀលសែបមុនប្រទៀលខ្លោមឆ្កែយល់ទេកូនរ ររររប្រទៀលថ្លើមឆ្កែកូនសែតមុនដកប្រទៀលថ្លើមឆ្កែចេញមកសែតមុនបបកបកដាក់ដៃបោះពឹបឆ្កែចង់20ក្បាលឆ្កែចង់20ក្បាលកូនអឺចង់20ក្បាលកូនគាត់តែបបកចេញមកកូនឆ្កែបដិញខំទាំងអស់រត់ជន់ជើងគ្នារត់ជន់ជើងគ្នាអាព្រលឹងទាំងអស់រត់ជន់ជើងគ្នាអត់ទាំងក្បាលផងអាខ្លះរត់ឡើងដើមដើមឈើតែតាអាចារ្យយ៉ាកូនមនុស្សឆ្លាតអញអត់លេងទេរបស់នឹងអញអត់លេងទេអារបស់ធំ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 អញបើអញបោះទៅច្បាស់តែឯងខាបយករបស់អញកូនក្រក់ម្លេះឯងនៅខាបយកបានយុទ្ធទំនំរបស់អញឯងមិនខាបយកបានទៅចម្លែកយល់ទេកូនអឺអញ្ចឹងអញទេឯងយល់តែទេឯងប្រើរបស់ខ្លាំងរបស់ខ្លាំងឯងមានចំណុចខ្សោយអញ្ចឹងអញប្រើចំណុចខ្សោយទុកឯងរោប្រទៀលថ្នាំឆ្កែបបកមកបកកើតជាឆ្កែកូនឯងដេញខាប់បាភូមិអាខ្លះរត់ឡើងដើមឈើគាត់ជុំគាត់ដឹងម្លេះអាចារ្យយ៉ាគាត់ដឹងម្លេះកូនសត្វជាគាត់ដឹងណាកូនគាត់ក៏អត់និយាយរឿងហ្នឹងគាត់ក៏នឹកឃើញថាអញមិនបកទេអញគាត់តែអញយកកូនក្រក់អញមកវិញតាអញ្ចឹងណាអញគាត់តែយកកូនក្រក់អញមកវិញតាអញ្ចឹងអញអត់មានបានទៅអំពីណៃទេអត់មានបានប៉ះពាល់ណៃទេយល់ទេគេមិនអស់ចិត្តជារឿងរបស់ឯងយល់ទេបើឯងមិនអស់ចិត្តជារឿងរបស់ឯងស្រាប់តែអូនក្បាលទៀតភ្លឺទៀតភ្លឺអាចារ្យយ៉ាគាត់នៅក្នុងចិត្តថាអូប្រហែលវាមិនហ៊ានទេយើងលេងរបស់ចឹងចឹងណាប្រហែលជាវាមិនហ៊ានចូលផ្ទះគ្រូគុំឯងដឹងស្រាប់តែផ្ទះគ្រូគុំដាំសិតប្រទៀលយល់ទេកូនដាំតែប្រទៀលគាត់ថាអូប្រហែលប៉ុណ្ណឹងវាមកទេដឹងអីថាកូនដឹងអីថាម៉ោង4ទៀតភ្លឺម៉ោង4ទៀតភ្លឺស្អីក្រោបដាំបាយម៉ោង4ទៀតភ្លឺអាណាទេបរទេសគូកាត់មុខផ្ទះអឺកូនណាអាទេសគោបោះកាត់បកបកាត់មុខផ្ទះក្រឹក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 មុខផ្ទះមកដល់មុខផ្ទះជប់ថ្កឹងមនុស្សស្រីពីរនាក់អង្គុយលើអាទេសគោហ្នឹងមនុស្សស្រីអាពីរនាក់អាកូននៅលើអាទេសគោហ្នឹងស្រាប់តែបកដៃហៅគេនៅក្នុងផ្ទះឲ្យចុះមកថាមកវិញមកបើគេបកកុំដើរចេះគេបោយកុំតាមចេះគេហាមកុំទៅមានជែកអំពើណែរសាម៉ែឪមកស្រុកយើងវិញមកវើយមកបកហៅបកហៅគ្រាន់តែបកហៅកូនក្មួយគាត់រត់ចុះពីលើផ្ទះបកហៅអើបើអញយកកូនក្រក់បានអញយកអញយកកូនไหนអញយកកូនไหนអញងាប់មកអញ្ចឹងណាកូនរបៀបអញ្ចឹងណាម៉ែដឹងថាម៉ែបញ្យល់រឿងសឹកអាគមមួយឲ្យកូនឯងយល់របៀបម៉េចតែរឿងដែលគេលេងណាកូនរឿងគ្រូអាគមដែលគេសឹកនឹងគ្រូអាគមណាកូនយល់របស់ឯងបានយកជីវិតឯងប៉ុណ្្នឹងកូនឯងយល់បកអាកូនគាត់ចុះពីលើផ្ទះមករត់ទៅរកគេកូនគុំបានអាចារ្យយ៉ាឃើញឃើញតន់ទេគុំអាចារ្យយ៉ាឃើញតន់ទេណាស្ទុះរត់ចេញពីក្រោមផ្ទះទៅចាប់ក្មួយបើហែងឡើងអតេបានទៅហែងងាប់មករត់ទៅណារត់ត្រង់តែបាញ់ជើងចាប់ក្មួយមកបុកក្មួយបុកក្មួយមកឲ្យដួលគ្រាន់ក្មួយដួលក្ពាកនៅលើដីអាចារ្យយ៉ាសែកមុនជាការកូនដៃមាត់ស្ដាំមាត់ដៃហ្មងកូនបុកកតោចូលខ្លួនគេកូនសែកយកហ្មងកូនសែកអាឋានយកពេញខ្លួនសែកមុនមកកូនហើយមកដៃមកដៃកូនហើយក្មួយឆ្កែទាំងអស់អាទេសជីមកហ្នឹងមកដៃអាជ័យអាចារ្យយ៉ាមកដៃស្មាប់ទៅកូនដូចថាកូនបុកកតោចឹងហឹបកូនហើយបាក់អាទឹកក្បៀងដល់ដីរៀបដល់ដីកូនព្រលឹងរត់ចេញពីនឹងសិតតែឆ្កែទាំងអស់សិតតែឆ្កែខ្មៅទាំងអស់កូនអស់លិញទាំងអាទេសទាំងមនុស្សទាំងអ្នកដឹកឆ្កែទាំងអស់ព្រលឹងសត្វទាំងអស់អញ្ចឹងថាគ្រូនឹងគេចិញ្ចឹមសត្វរបៀងគ្រូគេចិញ្ចឹមសត្វតែកូនសឹកអាគមចតុភូសរាវិជ័យគាត់តែគាត់ឃើញប៉ុណ្្នឹងគាត់ថាបានតែទុកហែងទេកូនណៃចិត្តស្នាបាញ់ចិត្តស្នាបាញ់ពីចម្ងាយកូនទ្រាំលេងបានណាអញថាអញមិនបកហែងទេអញឲ្យឯងគ្រាន់តែយកកូនចៅឯងទៅវិញអញយករបស់អញមកវិញអញយកក្មួយអញមកវិញទេតែឯងមិនឲ្យអញសោះស្រែកឲ្យគេយកក្មួយយកក្មួយឡើងទេកូនណាចិត្តស្នាពីផ្ទះណាកូនបិណ្ឌទម្លុះពីផ្ទះមកណាហើយស្គាល់គោបាស្នាទេហ៎គោបាពាក្យថាគោបាគឺគោស្នាគឺស្នាបាញ់គេនិយាយរឿងស្នាស្នាបាញ់គោបាស្នាទេស្នាបាញ់កូនអញយល់ពាក្យស្នាបាញ់ទេស្នាបាញ់នេះគេចង់និយាយថាគោបាបើគេប្រហឹកគោបាឲ្យទៅបុកហែងណាគេប្រហឹកគោទៅឲ្យគេចិត្តស្នាបាញ់ហើយគ្រាន់តែគេគ្រាន់តែទៅភ្លាមគេបាញ់ភឹបទៅគេបុកហែងយក3នាទីងាប់ស្នាកូនមិនមែនស្នាបាញ់ក្រេមទេណាមិនអាស្នាបាញ់ក្រេបាញ់អីទេណាស្នាស្នាទេណាកូនស្នាទេនៅលើស្នាដងស្នាក៏អឋានព្រួញស្នាក៏អឋានច្បក់ស្នាក៏អឋានអាឋានទាំងអស់យុទ្ធស្នាពីពីក្នុងផ្ទះបាញ់ទម្លុះធ្លុះចាំងផ្ទះអូបាញ់ទៅកដានទ្រូងហើយងាប់តៃហៅងាប់ទៅហើយចង់បានជីវិតក្មួយអញអញមិនអោយហើយយកទេអញយកជីវិតហើយដូចគ្នាយុទ្ធស្នាបាញ់ទម្លុះឪពុកបាអាចារ្យចាឪពុកអាចារ្យយ៉ាខាត់ណាបានហើយកូនបានហើយបានហើយប៉ុណ្្នឹងបានប៉ុណ្្នឹងវារៀងចាស់អាចារ្យយ៉ាថាអត់ទេឪវាចង់បានចៅចៅចៅពុកឯងពុកអាចារ្យយ៉ាករណាសន្តោសបណ្ដីអត់ចង់បៀតបៀនជីវិតអ្នកណាទេណាកូននៅតែខាត់កូនតែបានដែរតែលក្ខណៈចោកូនតែលក្ខណៈកុំកុំកូនពៀនជីវិតដែរជីវិតគេកូនជីវិតគេអាចារ្យយ៉ាអត់ស្ដាប់ទេណាចិត្តស្នាពីចង្អុយបាញ់ភ្លុះជាងណា ឪពុកអាចារ្យយ៉ាងអង្គុយផឹកទឹកតែអត់ដកដង្ហើមទេសឹងតែគាត់និយាយថាកូនអើយជីវិតគេកូនជីវិតរបស់គេកូនបើហើយលេងចិត្តស្នាបាញ់ណាកូនមិនមែនងាប់តែអាគ្រូនឹងទេកូនឯងប្រពន្ធកូនវាក៏ងាប់ដែរហើយខឹងវាតែឯងកុំយកប្រពន្ធកូនវាតែវាអត់ដឹងអីទេកូនវាប្រពន្ធវាអត់ដឹងអីទេបើហើយចិត្តស្នាបាញ់ណាកូនឯង7ធានណា7សម្បត្តិណាកូនទៅផាំងណាងាប់7សម្បត្តិនេះតកម្ម7សម្ដានខ្ចាយព្រលឹងទាំងអស់ណាអញ្ចឹងបានចាស់ពីដើមលោកថាលេងស្អីលេងទៅកុំលេងអារឿងស្នាបាញ់ហ្នឹងគោបាស្នាទេបបកស្នាទេឯកស្នាទេប្រពន្ធស្នាទេកុំលេងអារឿងស្នាបាញ់ហ្នឹងចាស់ពីដើមលោកខ្លាចរឿងស្នាបាញ់ហ្នឹងណាលេងមិនមែនយកមួយទេកូនកដានទ្រូងងាប់មកទេហាមកនៅក្នុងផ្ទះហ្នឹងប្រហែលអ្នកបាញ់មួយងាប់ទាំងអស់ណាកដានទ្រូងងាប់ទៅទាំងអស់ហាកូន7នាក់ណាបើគេហៅថាសម្បត្តិ7ធានអាឋាន7ធានតែគេបត់សម្បត្តិ7ធានហ្នឹងបាញ់ហ្នឹងណាអាចារ្យយ៉ាបាញ់ធ្លុះផ្ទះបាត់ទៅនឹងកូនឪពុកគាត់អង្គុយផឹកទឹកតែសំណោះណាចង់បន្ទោសកូនក៏បន្ទោសមិនកើតបន្ទោសក៏បន្ទោសមិនកើតហេចង់បន្ទោសកូនក៏បន្ទោសមិនកើតអង្គុយផឹកទឹកតែកូនសឹងតែដកដង្ហើមពួកគាត់មិនចង់ឲ្យកូនគាត់អំពានលើជីវិតគេតែធ្វើមិនបើវាមកអញ្ចឹងតែគេខ្ញុំក៏ខ្ញុំបុកដូចគ្នាដែរបើមកហើយខ្ញុំក៏អត់ទុកដែរកូនចុងក្រោយមកស្នាកូនងាប់មកនៅផ្ទះអាចារ្យយ៉ាប់ណយណាកូនប្រវត្តិគាត់អត់អត់ណយទេណាចាំដល់ពេលអញ្ចឹងទៅអាចារ្យយ៉ាគាត់ក៏មិនប្រាថ្នាថាគាត់នឹងត្រូវគឺថាអើមិនប្រាថ្នាថាចង់បំពេញជីវិតអ្នកឯងទេមិនប្រាថ្នាទេយល់ទេតែក៏គាត់សុំកម្មាទោសដែរមុននឹងគាត់ធ្វើសុំកម្មាទោសដោយសារនេះវាបៀតបៀនជីវិតហើយមិនគាត់លេងអញ្ចឹងយល់ទេហើយរឿងអាចារ្យយ៉ាមួយនេះខ្ញុំអត់ទាមទារឲ្យអ្នកទាំងអស់គ្នាស្ដាប់មកដោយយកចិត្តទុកដាក់ឬក៏អត់ខ្ចោះសម្រាប់អ្នកទាំងអស់គ្នាទេតែរឿងមួយនេះបានបង្រៀនយើងថាបើគេមិនមាត់កុំគិតថាគេអន់បើគេមិនមាត់ណាឲ្យចេះក្រែងចិត្តគេផងចេះឯងមកតលេចេះគេមកសមុទ្រកុំគិតថាខ្លួនឯងចង់បានរបស់គេហួសហេតុពេលខ្លះចង់បានរបស់គេពេកណាជីវិតរបស់យើងហើយដល់ផុយស្រួយយក OK ទាំងអស់គ្នារឿងអាចារ្យយ៉ាយប់ហ្នឹងមានតែប៉ុណ្្នឹងទេទាំងអស់គ្នាយល់ទេយល់ឃើញលើការយល់ឃើញរបស់បងប្អូនទេណាគិតបែបណាក៏ជារឿងបងប្អូនដែរ OK រឿងសឹកអាគមមានតែប៉ុណ្្នឹងឯងកូនព្រោះខ្ញុំនិយាយតែតាមសាច់រឿងគេប៉ុណ្ណាប៉ុណ្្នឹងឯងកូនអញអត់បន្ថែមបន្ថយទេព្រោះរឿងសឹកអាគមកូនម៉ែនិយាយឲ្យយល់ម៉ែមិនមែននិយាយឲ្យគ្រប់គ្នាចូលចិត្តស្ដាប់ខ្ញុំទេខ្ញុំមិនមែននិយាយអូគ្រប់គ្នាចូលចិត្តស្ដាប់ទេអញនិយាយឲ្យយល់ឲ្យអ្វីទៅហៅថាសឹកអាគមអ្វីហៅថាពិជ័យសង្គ្រាមហៅថាសនាសនុតពិជ័យសង្គ្រាមហៅពិជ័យសង្គ្រាមនិងចតុភូពិជ័យសង្គ្រាមតម្រាបកហោតម្រាបកមហាមហាឧត្តរោមហាឧត្តរាយណាកូនកូនត្រូវចាំណាគប់អាគមណាកុំលឺតែគេនិយាយអាគមនេះអាគមហើយយកមកសួរម៉ែរឿងខ្លះកូនឯងសួរម៉ែវាអត់មានទេរឿងហ្នឹងម៉ែអត់និយាយថាម៉ែខ្លាំងទេណាតែកូនឯងស្គាល់ម៉ែច្បាស់សួរសួរ fan ម៉ែម៉ែនិយាយរឿងអាគមអីក៏ម៉ែបញ្យល់ប្រាប់កូនឯងអ្វីដែលមានអ្វីដែលមិនមានកុំឲ្យតែលឺគេនិយាយថានេះអានោះយកមកសួរម៉ែអត់ទេជប់រឿងខ្លះគេនិយាយអត់ផុតតែពីមាត់ទេរឿងពិជ័យសង្គ្រាមហ្នឹងបានមកពីណាមិនចេញពីមាត់ខ្ញុំសួរ fan ខ្ញុំសួរតែពាក្យថាពិជ័យសង្គ្រាមចេញមកពីណាពិចេញពីខ្ញុំទេបើខ្ញុំអត់និយាយរឿងពិជ័យសង្គ្រាមស្មានតែនេះអ្នកខ្លះនិយាយតែរឿងពិជ័យសង្គ្រាមពិជ័យសង្គ្រាមអត់ដឹងថាពិជ័យសង្គ្រាមហ្នឹងមានអីខ្លះទេមកពិជ័យសង្គ្រាមអត់ដឹងថាពាក្យថាពិជ័យហ្នឹងគេសំដៅទៅលើអាគមអីអាសង្គ្រាមហ្នឹងគេសំដៅលើអាគមអីព្រោះអាពិជ័យជាមួយនឹងអាសង្គ្រាមហ្នឹងណាពាក្យថាសនាសនុតហោតម្រាប់ពិជ័យសង្គ្រាមពាក្យថាពិជ័យសង្គ្រាមនិងអាពិជ័យនិងអាសង្គ្រាមហ្នឹងណាមួយបិទមួយបាំងអើមួយបិទមួយបើកពិជ័យសង្គ្រាមហ្នឹងអត់ដឹងថាពិជ័យសង្គ្រាមនេះគេប្រើក្នុងខ្លួនខ្នាតអីទេណាពិជ័យសង្គ្រាម12 12អាឋានកលា8ហើយ9ឆ្នុក7កលាបិទកលាបើកណូខ្វាក់ណូពិជ័យណូហោណូពិឃាតនិងណូបញ្ចកសោនឹងណូពិជ័យនឹងហៅពិជ័យសង្គ្រាមមកអ្នកខ្លះចេះតែពិជ័យសង្គ្រាមពិជ័យសង្គ្រាមអត់ស្គាល់ពិជ័យសង្គ្រាមជាស្អីទេអត់តបែងចែកថាពិជ័យសង្គ្រាមនឹងចេញមកពីណាផងអ្វីដែលហៅថាពិជ័យសង្គ្រាមអ្វីដែលហៅថាសនាសនុពិជ័យសង្គ្រាមអ្វីហៅថាចតុភពពិជ័យសង្គ្រាមអ្វីទៅហៅថាហៅតម្រាប់ពិជ័យសង្គ្រាមស្គាល់ឲ្យច្បាស់ម៉ែនិយាយណាម៉ែបញ្យល់ឲ្យកូនឯងស្គាល់អញអត់និយាយឲ្យល្អស្ដាប់ទេកូននឹងត្រូវចាំគាត់ម៉ែសំពោតែប៉ុណ្្នឹងណាគាត់ថាបងប្អូនស្ដាប់ហើយគិតពិចារណាខ្លួនឯងទៅកុំឲ្យតែលឺអ្នកណានិយាយរឿងអាគមគុំអូអានឹងមានមែនអត់កុំមកសួរអញកុំមកសួរអញផ្ទះបកកត្រឹមត្រូវហើយខ្ញុំកណារិគុណអរគុណច្រើនអរគុណបងប្អូនពុកម៉ែមីងអ៊ំទាំងអស់គ្នាដែលបានចូលរួមស្ដាប់នៅក្នុងត្រីនេះអរគុណចាស់ sponsor ladies ពេញបតលេពេញបតលេកូន bye bye និយាយតែ